ក្រសួងព័ត៌មានរំលឹកអ្នកសារព័ត៌មានត្រូវចាត់វិធានការយ៉ាងម៉ឺងម៉ាត់ពង្រឹងគុណភាពសារព័ត៌មានពត្តបម្រើសាធារណៈមន្ត្រីជាន់ខ្ព у ក្រសួងព័ត៌មានបានរំលឹកអ្នកព័ត៌មាននិងអង្គភាពសារព័ត៌មានត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់ ដើម្បីពង្រឹងគុណភាពបដាមាននិងត្រូវផលិតមីតេកាដែលគូអតិទៀងមានភាពប្រពួនក្នុងការពុតសម្រាប់បម្រើផលប្រយោជន៍ជាសាធារណៈការរំលឹកបែបនេះនៅក្នុងពិធីបើកវគ្គបណ្តុះបណ្តាលស្តីពីទូនីតិរបស់អ្នកសារព័ត៌មានក្រមប្រធានបទទុនលេតែមួយអនាគតតែមួយ ដែលប្រារព្ធធ្វើឡើងនៅសន្តិការគសុខាភិណមពេញដោយមានការចូលរួមពីសំណាក់ថ្នាក់ដឹកនាំក្រសួងបរិស្ថានថ្នាក់ដឹកនាំមន្ទីរបរិស្ថានរាជធានីខេត្តនិងបណ្ដាអ្នកសារបរិស្ថានជាតិនិងអន្តរជាតិដែលកំពុងបំពេញកិច្ចការងារនៅក្នុងប្រទេសកម្ពុជានិងបណ្ដាអ្នកសារបរិស្ថាននៃបណ្ដាប្រទេសសមាជិកកិច្ចសហប្រតិបត្តិការឡានឆាងមេគង្គរូមមានចិនមីយ៉ាន់ម៉ាឡាវថៃនិងវៀតណាមនៅថ្ងៃទី29ខែមិនិលឆ្នាំ2022នេះ លោក <minutes> ក <paid off> <tay> ឹមកុណវាត់រដ្ឋលេខាធិការបានលើកឡើងយ៉ាងដូចនេះថាខ្ញុំសូមរំលឹកអ្នកសាព័ត៌មាននិងអង្គភាពសាព័ត៌មានត្រូវចាត់វិធានការឲ្យបានម៉ឺងម៉ាត់ដើម្បីពង្រឹងគុណភាពព័ត៌មាននិងត្រូវផល្លិតមេតិការដែលគូអតិទៀងមានភាពពាក់ព័ន្ធនឹងការពិតបំរាផលប្រយោជន៍សាធារណៈលើកពីនេះវាគឺជាការសំខាន់សម្រាប់ស្ថាប័នព័ត៌មាននៅក្នុងការលុបបំបត្តិដំណឹងខ្លាំងៗនិងព័ត៌មានមិនពិតយើងត្រូវការផ្សព្វផ្សាយព័ត៌មានដែលរឹងមាំ នឹងអាចຕົកចិតបានដែលផ្សព្វផ្សាយអំពីព្រឹត្តិការណ៍បច្ចុប្បន្ននិងនិន្នាការនៅថ្ងៃអនាគតជាមួយគ្នានេះផងដែរលោកកឹមគុណវឌ្ឍក៏បានថ្លែងថាប្រព័ន្ធផ្សព្វផ្សាយបានដើតតួនាទីយ៉ាងសំខាន់លេចធ្លោនៅក្នុងការផ្សព្វផ្សាយព័ត៌មានត្រឹមត្រូវតាមវិជ្ជាជីវៈ ក្នុងអំឡុងពេលដែលមានការផ្ទុះឡើងនៃជំងឺកូវីដ -19 នឹងជួបផ្សព្វផ្សាយពីសេចក្តីណែនាំរបស់ក្រសួងសុខាភិបាលបង្ការនិងទប់ស្កាត់ការពីដល់សាធារណជនបានទាន់ពេលវេលាខណៈមានការកើតឡើងនៃដំណឹងคล้ายៗនឹងព័ត៌មានមិនពិតលោកបានបន្ទោថាការជួបជុំអ្នកសារព័ត៌មានជាតិនិងអន្តរជាតិអ្នកសារព័ត៌មានតាមបណ្ដាប្រទេសសមាជិក almc នាថ្ងៃនេះគឺជាការចាប់ផ្តើមមួយដ៏ធំដល់អចារ្យបំផត់ដើម្បីពង្រឹងចំពោះចំណេះដឹងនិងវិជ្ជាជីវៈនៅក្នុងចំណោមអ្នកសារព័ត៌មាន almc ហើយក៏ជាវេទិកាសម្រាប់អ្នកសារព័ត៌មានរៀនសូត្រពីគ្នាដើម្បីពិភាក្សាគ្នាបង្កើតបណ្ដាញ networking និងចែករំលែកបទពិសោធន៍ឲ្យគ្នាទៅវិញទៅមកអំពីទូនាទីរបស់យើងជាអ្នកសារព័ត៌មាននៅក្នុងការចូលរួមចំណែកពង្រឹងអ្នកកិច្ចសាប្រតិបត្តិការ almc លើកកំពស់សន្តិភាព វិបលសកក្នុងការអភិវឌ្ឍនៅសេដ្ឋកិច្ចជាមួយគ្នានេះផងដែររដ្ឋលេខាធិការក៏បានបញ្ជាក់ថាដើម្បីคล้ายទៅជាអ្នកសារព័ត៌មានដែលអាចចូលរួមចំណែកនៅក្នុងការពង្រឹងនៃកិច្ចសហប្រតិបត្តិការនេះអ្នកសារព័ត៌មានត្រូវតែមានសមត្ថភាពនៅក្នុងការរាយការផ្សព្វផ្សាយព័ត៌មានពិតត្រឹមត្រូវនិងត្រូវធ្វើកិច្ចសហប្រតិបត្តិការនៅក្នុងចំណោមអ្នកសារព័ត៌មានឈានចំពោះតរការបង្កើតនៅក្លឹបអ្នកសារព័ត៌មានឡានឆាងមេគង្គ លោកកឹមកុណវាត់បានបានដឹងទីថាកន្លងមកកិច្ចសហប្រតិបត្តិការប្រព័ន្ធផ្សព្វផ្សាយនៅក្នុងចំណោមប្រទេសសមាជិក LMC នឹងនៅមានកម្រិតมันទាន់មានធ្នា platform ដែលអ្នកសាព័ត៌មានទាំង6ប្រទេសធ្វើការជាមួយគ្នាចែករំលែកនៅព័ត៌មាននិងបတ်វិសោធន៍ការងារនោះទេការពង្រឹងកិច្ចសហប្រតិបត្តិការនៅក្នុងចំណោមអ្នកសាព័ត៌មានអាចពង្រឹងគុណភាពនិងភាពសម្បូរបែបនៃព័ត៌មានប្រសិទ្ធភាពការងារនិងចំណឹងពេលវេលា ទន្ទឹមនឹងនេះផងដែរមន្ត្រីជាន់ខ្ពស់ក្រសួងព័ត៌មានរុកនេះក៏បានបញ្ជាក់ថាកិច្ចសហប្រតិបត្តិការដំរៀនសក្តានុពលនេះបានផ្តោតលើសសរស្តម្ភនៃកិច្ចសហប្រតិបត្តិការចំនួន3គឺទី1បញ្ហានយោបាយសន្តិសុខទី2កាអភិវឌ្ឍសេដ្ឋកិច្ចនិងនិរន្តរភាពនិងទី3សង្គមវប្បធម៌នៃការផ្លាស់ប្តូរប្រជាជនទៅប្រជាជនជាពិសេសតំណែងរវាងប្រជាជននិងប្រជាជននៅតាមតំបន់ព្រំដែននៃប្រទេសតាមដងទន្លេលានឆាងមេគង្គ លោកបានគូបញ្ជាក់ថាប្រព័ន្ធផ្សព្វផ្សាយនិងព័ត៌មានដើតទុនន िती យ៉ាងសំខាន់នៅក្នុងការបង្កើនការយល់ដឹងរបស់សាធារណជនចំពោះកិច្ចសាប្រតិបត្តិការ LMC និងជាមធ្យោបាយដ៏មានសារៈសំខាន់នៅក្នុងការចែករំលែកនូវព័ត៌មាន information sharing ពិសេសតែកិច្ចនយោបាយសង្គមនិងវប្បធម៌នៅក្នុងប្រទេសជាសមាជិក ដំណ ্লাই និងសារៈសំខាន់ប្រព័ន្ធចောက်ပម្ពផ្សាយនឹងសាពតមានត្រូវបានមើលឃើញរិតតែច្បាស់នៅពេលដែលប្រទេសជាតិជួបប្រទះនឹងបញ្ហាអសន្តិសុខសង្គ្រាមនិងវិបត្តិសុខភាពសាធារណៈដូចជាជំងឺកូវីដ -19 ជាដើមលោកក៏បានរំលឹកជូនជាកតៈជូនដល់មេដឹកនាំបណ្ដាប្រទេសពិចារណាការសិក្សាឬនសោតគឺគ្មានទីបញ្ចប់នោះឡើយការសិក្សាអស់មួយជីវិតគឺជាត្រីវិស័យចងអល់បង្ហាញប្រាប់ថាដើម្បីមានចំណេះដឹងចំណេះធ្វើនិងចំណេះនៅក្នុងការកកើត គ right? ឺមានតើការសិក្សារៀនសូត្រមួយគត់ដែលនឹងនាំយើងទៅការទីតាំងមួយដែលសង្គមជិតត្រូវការនឹងផ្ដាល់ដំឡែកបំផុតខ្ញុំហែមឌីហាប់កម្ពុជាសន្តិភាពនំមជូនលោកអ្នកដ ாய் ក្រុមហ៊ុន OS3 World Marketing <Onion> Cambodia សម្ផស្សសុខភាពឧត្តមភាព Invermix 3មិនចាក់មិនលេបមិនវះកាត់គ្រាន់តែលាបប៉ុណ្ណោះ Cara Pop Show Body Serum ស្បែកសស្អាតក្លិនក្រអូបនិងជឿជាក់